bát sốt đây chia phương bánh mình nè tu là sáp khi nhóm nơi không lán về cái đại bể cái đại bể về luật và còn nơi nơi sáp khi nhóm nó cầm bông khai cái đại đó hay ngày nay cái đại khăn còn chẳng ngày về trăng mà rót tha rada khi nhóm mình nâng tu là sáp về cái đại bể và đó về cái đại bể có về luật tu sắp cái đại bi để xa thằng ai trắng á và trắng bằng to từ tiền chân trên mốc khang u sa hạ cam a dẹ sma yên là bươn lươn có men pết tái u sa hạ cam nâng lộ ọt đạch ọt chùm nành nế sông bay tay sầm năng play đai là bươn lươn nơi sọc chân đại bán co sang rộp bốn km có play đai nị mũi nị mũi nhá có play đai nị mũi nị mũi play đai là bươn lươn nị mũi nị mũi đại kỳ co sang ban là sọc chân nữa có play đai nị mũi nữa chân sang song nơi bờ tê chân cọp đàm vàng mấy nhá vàng mấy tới đại hai ta cọp đàm cặp đàm chè bong bồn cặp đàm trăng tha cao na kì sang song play đại muối muối kì kết pi chùm nuôn đặc trình chun nè kì kết pi chùm nuôn đặc trình chun tha tá chùm nuôn đặc trình chun nữa về che phol chia sạch prạ mọc hai phol chia sạch prạ riêng rồi chân năm đài ban chùm nôl bì ạ dạ sma yên nâng trời ca bà màn chân năm tớp dọc tờ song đạch thay co sàng ở tí hô tha bì khoang tông tờ sang hải ở tí hô nè rứa có khoang tông tờ Hồng Kông thả khoang tông tờ Hồng Kông cho kê sang song rốt phương là bươn lươn kê sang song rốt phương là bươn lươn đài rốt là bươn bay rôi km không mùi màu ở tỉa hó ná hai phương đài bị khoang tông từ Hồng Kông nâng ná vì ơ tầm lấy sai sập bọn liền đô la nè vì ở tầm lãi 40 billion đô la cái kết tha tá cái đất nè tầm ná tầng tư tầng mau Hồng Kông khoang tống tầng tùm ninh để đất tan rốt lương là bươn lươn tá cái trư rốt chùm nấu bà mạng chứ nam đám bấy cái dốt tự cúp nâng tầm lãi co sàng bộ tầm lãi co sàng vì ở 40 bọn liền nè chẳng nè vì ơ tùm lại sai sập bọn lên ta cái thử cúp bạ chùm nâu bì phơi đại nè khoang tông Hồng Kông nè bà màn chứ nam bàn vô tờ xô ngà sai sập bọn lên nàng bàn nà lộ nè cúp phơi đại tầng ơ là bươn lươn để sang song nơi sọc chân cứ rót lúc cháu cá thư kẹ nè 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 miền này thà rót cái ớt dọc rương năng mà kết tê nè cái ớt dọc rương năng mà kết tê miền này thà cái they never pick up the analysis of how much and how long they can nè they can recuperate investment capital nà lúc nè vô lấy chẳng chẳng rốt phương tràn bọn km phương đại tràn bọn km đại sang song nơi không bà tê chân bà chìa mình ít cứ chìa mà hai chật ta đại trời sang song phương đại bà tê cả lá ai bà chìa chôn chân thôi tầm nà tái bà sân chìa công hôn phương đại chân không từ rốt xí nơi bò rà tê
ហើយបរទេសហ្នឹងគេគិតអំពីប្រវែងបណ្ដោយផ្លូវដែកហ្នឹងហើយនឹងថ្លៃដែលគេកសាងផ្លូវដែកហ្នឹងបូកនឹងចំនួនឆ្នាំដែលគេត្រូវរកចំណូលមកសងដើមផ្លូវដែកហ្នឹងណាគេគប់ទៅវាអត់ចាញ់ដល់វាអត់ចាញ់ភាគច្រើនណាវាមិនមែនជាវិនិយោគដែលគួរក៏បីនឹងធ្វើទេណា it's not a sound investment មិនមែនជាវិនិយោគដែលគេគប់បីធ្វើលោកអ្នកយល់ទេណាបើជាមហិច្ឆតាដែលជាមហិច្ឆតាជាការចង់បានរបស់ប្រទេសអាហ្នឹងគេធ្វើតែបើសិនជានិយាយពីការរកស៊ីណាវាអត់អាចធ្វើបានទេវាអត់ចំណេញអញ្ចឹងប្រទេសនានាដែលចិនទៅរកស៊ីខាងផ្លូវដែកជាមួយក៏คล้ายទៅជាមានការអល់ឯកវាកប់លុយច្រើនពេកវាអត់ចំណេញអញ្ចឹងជាការអល់ឯកដល់ជាការអល់ឯកអញ្ចឹងទៅចិនអាចរកស៊ីបានតែប្រទេសអាហ្វ្រិកឬក៏ប្រទេសនៅអាស៊ីណាដែលមានមហិច្ឆតាពលគឺប្រទេសហ្នឹងគេមានមហិច្ឆតាគេចង់មានផ្លូវដែកលបឿនលឿនអាហ្នឹងកលឹះទី1កលឹះទី2គឺចិនប្រើប្រព័ន្ធធនាគារអន្តរជាតិរបស់ខ្លួនចាញ់ប្រាក់ខ្ចីឲ្យទៅប្រទេសហ្នឹងដោយយកការប្រាក់ទាបបំផុតអញ្ចឹងមានន័យថាចិនហ្នឹងទៅលួងលោមគេឲ្យគេសាងសង់ផ្លូវដែកដើម្បីចិនផ្សាយយីហោថាចិនហ្នឹងគឺជាអ្នករកស៊ីផ្លូវដែកខ្នាតអន្តរជាតិណាអញ្ចឹងការរកស៊ីដែលអត់ចំណេញនេះចិនធ្វើចំណែកអាមេរិកកាំងវាអត់ធ្វើទេណានិយាយឲ្យស្រួលស្ដាប់មែនតើអាមេរិកកាំងវាមានមុខរបរវាយកចំណេញបានអញ្ចឹងវាមិនខ្ចីធ្វើទេបន្ទាប់មកទៀតអញ្ចេះលុយដែលចរាចរនៅក្នុងសហរដ្ឋអាមេរិកយើងបងប្អូនជនជាតិប្រិយមិត្តក៏ជ្រាបហើយថានៅក្នុងសហរដ្ឋអាមេរិកនេះរដ្ឋាភិបាលអាមេរិកក្រប្រជាជនអាមេរិកមានដូចម្ដេចតើហៅថារដ្ឋាភិបាលក្ររដ្ឋាភិបាលអាមេរិកនេះក្នុងមួយឆ្នាំប្រមូលបាន4ត្រីលានដុល្លារប្រាក់ចំណូលជាមធ្យមសហរដ្ឋអាមេរិកណាសហព័ន្ធនៃសហរដ្ឋអាមេរិកប្រមូលបាន4ត្រីលានដុល្លារក្នុង1ត្រីលានដុល្លារស្មើនឹង1000ពលានដុល្លារក្នុង1ពលានដុល្លារស្មើនឹង1000លានដុល្លារណាដូច្នេះក្នុង4ត្រីលានដុល្លារអាមេរិកកាំងរកចំណូលបានអាមេរិកកាំងចាយខ្មុករដ្ឋាភិបាលសហរដ្ឋអាមេរិកចាយខ្មុកហើយរៀងរាល់ឆ្នាំរដ្ឋាភិបាលសហរដ្ឋអាមេរិកជំពាក់បំណុលរបស់សហរដ្ឋអាមេរិកសប្តាហ៍នេះវា22ទៅ26ត្រីលានដុល្លារអានឹងហើយគេហៅថារដ្ឋអាមេរិកក្រពីព្រោះរដ្ឋអាមេរិកជំពាក់គេតែនៅអាមេរិកនេះប្រជាជនអាមេរិកមានខ្ញុំអត់មានទេណាប្រជាជនប្រហែលជា96-97%មិនមានទេប៉ុន្តែប្រជាជន3%នៅអាមេរិកនេះមានមហាសែនមានមិនដឹងជាយកលុយទៅធ្វើអីអស់ទេដល់អញ្ចឹងទៅសហរដ្ឋអាមេរិកអត់មានលុយទៅចងការប្រាក់ឲ្យប្រទេសនានាលួងចិត្តឲ្យគេផលិតឬក៏គេយកឧស្សាហកម្មអាមេរិកទេពលគឺអាមេរិកអត់ខុសគ្នាពីចិនចិនមានលុយរដ្ឋចិនមានសម្បើមណាស់ចំណែកប្រជាជនចិននៅក្រទេប្រជាជនចិនស្ថិតនៅក្នុងតតយភាពពលគឺប្រជាជនចិននៅក្រប៉ុន្តែរដ្ឋចិនមានសម្បើមណាស់វាខុសគ្នាពីអាមេរិក
Amrit rot ve kro pachiechon ve mien. Ancheng rot mien loy yok te aoy thania ke te luong chat prateh toy taach aoy khchai hay yok ka prak tep dam bai pongrik neu mahachata usahakam penichakam bos khluon. Ancheng ban che phlau dai chan nang tae peng a prek tae peng a zi aoy tveu hay aoy kamchai doy ka prak taich rư ko aoy kamchai tam prophet phsaeng phsaeng nea nea na a nong ancheng a ancheng sa rat amrik ot prakuot chmuoy prateh chan leu usahakam phlau dai leun te ayak smayien leun lbeun leun amrikang ot trou prakuot chmuoy ancheng chan ot aach chneh amrik ban te pe pru vie chea muk robo dael rok si ot chamnaing yo le bong bon anang chnoch muoy khang visai robotic jeung dang hai khang visai machine robot kư chea machine rư kreung yon dael mien panya 60% 70% 80% nei pranya manu ໄວ້ບໍ່ຕາຍໃນក្នុងປະເທດຈັນບານບំເປັດອຸປະກອນໂຣບອດຈຣານຊຽງອາເມຣິກຊ່າຍກໍດ້ອຍກໍການປະກວດປະໄຈກະວິຊາໂຣບອຕິກຈັນຈາຍອາເມຣິກເດສົມນູສູ່ວ່າຈັນຢ່າງໝິດໃນក្នុងສະຖິຕິຈັນຈົ່ງກ້າຍໃນក្នុងພົບໂລກដែលគេປາຊີພາສາອັງກເລគេຫາຖ້າartificial intelligence talented person ប្រែជាភាសាខ្មែរថាមនុស្សដែលមានខួរក្បាលទិព្វឆ្លៀសវៃខាង AI AI គឺ artificial intelligence ប្រែជាភាសាខ្មែរឲ្យងាយយល់គឺមនុស្សមានខួរក្បាលទិព្វដែលធ្វើ program ទៅក្នុង computerឬក៏ញាត់ program ទៅក្នុង transistor ដ៏តូចមួយហើយយក transistor ទៅតម្លើងឲ្យបញ្ជាម៉ាស៊ីនដែលម៉ាស៊ីននោះមានបញ្ញាដូច robot មានបើគេដាក់បើគេ program បញ្ញាហ្នឹងទៅដាក់ក្នុងកាមេរ៉ាកាមេរ៉ាហ្នឹងវាចេះមើលមុខមនុស្សបើគេដាក់ program ទៅក្នុងទូរស័ព្ទទូរស័ព្ទហ្នឹងវាចេះនិយាយជាមួយមនុស្សអីចឹងទៅបើគេ program ទៅដាក់នៅក្នុងជាងគៀងណាមួយជាងគៀងនឹងវាអាចធ្វើកិច្ចការជាងមនុស្សបើគេយកវាទៅដាក់នៅក្នុងផ្ទះវាអាចជួយមើលកូនក្មេងបានវាអាចជួយលើកមនុស្សចាស់ចរាបានបើគេដាក់វានៅវិលយន្តហោះវាចាប់ចោលបាននៅក្នុងស្ថិតិនៅក្នុងស្ថិតិចុងក្រោយទៅទៅចាញ់ថ្មីថ្មីគេហៅថាStatistic of the AI talented persons in the world ស្ថិតិដែលគេនិយាយមនុស្សមានបញ្ញាហ្នឹងវាមានតែជាង40000នាក់ទេក្នុងភពលោកវាអាចមានច្រើនជាងហ្នឹងបងប្អូនប៉ុន្តែគេអត់ទាន់ស្រាវជ្រាវរកបានប៉ុន្តែមនុស្សដែលមានខួរក្បាលទិព្វហ្នឹងវាមានតែជាង40000នាក់ទេ The accounted number of the AI talentedperson នៅក្នុងនៅក្នុងពិភពលោកគេរាប់ទៅជាង40000នាក់ហើយគេ identify តាមប្រទេសមួយមួយថាតើមនុស្សទឹបណាមនុស្សដែលមានខួរក្បាលបញ្ញាញាណទឹបណាជាង40000នាក់ហ្នឹងរស់នៅលើដែនដីណានៅលើដែនដីអាមេរិកជាង12ជាង12000នាក់Over 12,000 of those people are living and working in the United States of America. មនុស្សដែលមានខួរក្បាលទិព្វហ្នឹងវារស់នៅស្រុកអាមេរិក12,000នាក់ជាងយល់ទេបងប្អូនក្នុងចំណោម40,000នាក់ហ្នឹងណាណាអត់ទាន់មានទេពៅចន្ទរាស្រុកខ្មែរអត់ទាន់មានទេណាអត់ទាន់មានមនុស្សម្នាក់ទេដែលស្មើនឹងខ្ញុំនិយាយហ្នឹងអត់ទាន់មានទេអញ្ចឹង
នៅស្រុកអាមេរិកនេះវាមាន12000អ្នកជាង73000អ្នកហើយប្រទេសចិនប្រទេសចិនណាប្រទេសចិនមាន5800អ្នកយើងគិតមើលប្រទេសចិនមានអាមនុស្សមានគូក្បាលទឹកហ្នឹងណាវា5000 5800អ្នកណាសំទោវា5800អ្នកប៉ុន្តែប្រទេសចិនមានបណ្ដាជន1400លានអ្នកហើយសហរដ្ឋអាមេរិកវាមានជាង12000អ្នកដែលប្រជាជននៅសហរដ្ឋអាមេរិកវា340លានអ្នកអញ្ចឹងបើយើងធ្វើមជ្ឈមភាគនៅក្នុងបណ្ដាជនអាមេរិកនិងបណ្ដាជនចិនចិននៅឆ្ងាយជាងអាមេរិកឆ្ងាយណាស់មនុស្សដែលមានខួរក្បាលទឹបហ្នឹងណាខ្ញុំមិនដឹងប្រែថាម៉េចប្រែថាទឹបបើបញ្ជាក់ទៀតគឺជាមនុស្សគេហៅថា the AI most talented person on earth ស្អីទៅហៅថា most talented person ខាង AI គឺមិនត្រឹមតែមានបញ្ញាទេគេអាចបង្កប់ឲ្យ program ធ្វើស្អីធ្វើអីបានដែលគេយកទៅដាក់នៅក្នុងម៉ាស៊ីនហ្នឹងវាក្លាយទៅជាមនុស្សយន្តដែលមានបញ្ញាញាណ 60% 70% 80% ស្មើមនុស្សណាណាអានឹងចឹងនៅស្រុកខ្មែរយើងមានក្មេងធ្វើរបាត់រកអីតែទៅខ្ចីឧបករណ៍គេមកច្បាច់បញ្ចូលមិនមែនវណ្ណកម្មខ្លួនឯងទេហើយបើចេះវណ្ណកម្មក៏មិនទាន់មានដែរអញ្ចឹងបន្ទាប់មកទៀតខ្ញុំចង់និយាយថាប្រទេសទី2នៅក្នុងពិភពលោកដែលបំពាក់ AI ខ្លាំងជាងគេបំពាក់ Robotic ខ្លាំងជាងគេគឺកូរ៉េខាងត្បូងណាកូរ៉េខាងត្បូងមានមនុស្សដែលខ្ញុំនិយាយណាមនុស្សខួរក្បាលទឹបនឹងច្រើនជាងស្រុកជប៉ុនហើយស្រុកជប៉ុននឹងដូចជាធ្លាក់នៅលេខ4លេខ4ឬលេខ5អញ្ចឹងហើយបានជប៉ុនលើភ័យណាគេខំប្រឹងបណ្ដោះបណ្ដាលមនុស្សគេឲ្យមានខួរក្បាលទឹកជប៉ុនឥឡូវវាចាញ់កូរ៉េខាងត្បូងអញ្ចឹងហើយបានជាក្រុមហ៊ុន Sony ក្រុមហ៊ុន Honda ក្រុមហ៊ុន Mitsubishi ធ្លាក់ទទួលអនុភាពឥឡូវងាកទៅចិនវិញចិនមានបណ្ដាជន1400លាននាក់អាមេរិកកាំងមានបណ្ដាជន340លាននាក់មនុស្សមានខួរក្បាលទឹបនៅស្រុកអាមេរិកមានជាង12000នាក់អាខួរក្បាលទឹបខាង AI ណាមានជាង12000នាក់នៅពេលដែលមនុស្សមានខួរក្បាលទឹបខាង AI នៅស្រុកចិនមានជាង5000នាក់ជិត6000នាក់អញ្ចឹងបើយើងយកមនុស្សជិត6000នាក់ឬក៏ជាង5000នាក់ទៅចែកនឹង1400លាននាក់មធ្យមភាគហ្នឹងគឺចាញ់អាមេរិកឆ្ងាយណាស់យល់ទេយល់ទេបងប្អូនខ្ញុំចង់និយាយឲ្យបងប្អូនយល់អញ្ចឹងខាងវិស័យ robotic ណាខាងវិស័យ robotic ហ្នឹងចិនវាបំពាក់ច្រើននៅក្នុងមហិច្ឆតាតាមការពិតប្រជាជនចិនមិនខ្វះទេលោកអើយជូតប្រគុណលៀងប្រគុណបោសសម្រាមបូមព្រំធ្វើនេះធ្វើនោះជាហត្ថកម្មណាប្រជាជនចិនអត់ខ្វះទេតាមពិតស្រុកចិនអត់ត្រូវការប្រើម៉ាស៊ីនច្រើនទេព្រោះប្រជាជនវាច្រើនហួសយល់ទេបងប្អូនតែចិនគេមានមហិច្ឆតាពាក្យថាមហិច្ឆតាប្រែថាសេចក្តីចង់បានដ៏ធំធេងមួយសេចក្តីប្រាថ្នាដ៏ធំធេងមួយដែលជួនកាលសក់ចិត្តខាតដើម្បីបានមុខមាត់នឹងអញ្ចឹងប្រទេសចិនគេខំបំពាក់ម៉ាស៊ីនរ៉ូបូតហ្នឹងច្រើនកន្លែងណាស់ឧទាហរណ៍ជាក់ស្ដែងពលានយន្តហោះដ៏ធំជាងគេដ៏ទំនើបជាងគេបំផុតដែលបានបើកប្រើប្រាស់នៅថ្ងៃទី25ខែមិថុនាកន្លងទៅនេះឈ្មោះហៅថាអាកាសយានដ្ឋានតាសិងគឺជាអាកាសយានដ្ឋាននៃទីក្រុងប៉េកាំងដែលទើបនឹងបើកឲ្យប្រើប្រាស់ថ្ងៃទី25ខែមិថុនាកន្លងទៅនេះគឺជាពលានយន្តហោះមហាយៈ
ដែលសាងសង់ឡើងដោយស្នាដៃចិនរុស្ស៊ីក្រោមចិនទៅទៀតខាង AI talented ហ្នឹងអញ្ចឹងហើយបានជារុស្ស៊ីហ្នឹងអត់សូវមានរបត់ទេហើយក៏អត់មានមហិច្ឆតាដែរគេកំពុងតែខំប្រឹងអាហ្នឹងតាក់ទងនឹងការសិក្សាណាបងប្អូនអញ្ចឹងពលានយន្តហោះដែលទៅនឹងបើកថ្មីនៅទីក្រុងប៉េកាំងឈ្មោះហៅថាអាកាសយានដ្ឋានតាសិងណាគឺជាពលានយន្តហោះដែលកសាងឡើងដោយវិស្វករចិនដែលមិនមែនសត់សាទសូម្បីតែប្រព័ន្ធផ្សព្វផ្សាយចិនលួចបន្លំនិយាយថាជាអាកាសយានដ្ឋានដែលសាងសង់ដោយវិស្វករចិនសត់សាទខ្ញុំបានតាមដានដឹងថាមិនសត់សាទសត់សាទមែនចាក់បេតុងចាក់ស៊ីម៉ងអីសត់សាទមែនណាអូខេតែអ្នកដែលសម្រាប់ប្លង់រួមជាបរទេសទេណាគ្រាន់តែគេអត់តែងតាំងបរទេសហ្នឹងឲ្យទៅជាប្រធានស្ថាបត្យករណាអញ្ចឹងគេអាចអនុលោមដោយប្រើពាក្យថាពលានយន្តហោះហ្នឹងសាងសង់ដោយវិស្វករចិនសុទ្ធសាធតែមិនសុទ្ធសាធទេបន្ទាប់មកទៀតការបំពាក់ប្រព័ន្ធអេឡិចត្រូនិកប្រព័ន្ធមេកានិកប្រព័ន្ធតិចនិកប្រព័ន្ធ medical និងប្រព័ន្ធ mechanical និងប្រព័ន្ធ robotic នៅពលានយន្តហោះតាសិងមិនមែនធ្វើឡើងដោយចិនសុទ្ធទេប៉ុន្តែគេបានអះអាងថាគឺជាស្ថាបត្យកម្មដែលសាងសង់ឡើងដោយចិនសុទ្ធសាធហើយជាការបំពាក់ឧបករណ៍អាកាសចរស៊ីវិលបច្ចេកវិទ្យាវណ្ណកម្មជាន់ខ្ពស់របស់ចិននៅអាកាសយានដ្ឋានតាសិងដែលបើកឲ្យប្រើប្រាស់ពីថ្ងៃទី25ខែមិថុនានេះមានកន្លែងចតឡានដែលអ្នកបើកបរយកឡានចូលទៅដកសោតដាក់សោតបលត់ម៉ាស៊ីនទុកសោនៅហ្នឹងរ៉ូបាតយកឡាននឹងទៅចតទុកឲ្យហើយនៅពេលដែលអ្នកដំណើរនឹងចង់បានឡានមកវិញគ្រាន់តែចុចលេខកូដទៅឡាននឹងត្រូវបានម៉ាស៊ីនរ៉ូបាតនឹងគេដឹកយកមកឲ្យអេតមានន័យថាពលានយន្តហោះនៅទីក្រុងប៉េកាំងថ្មីឈ្មោះតាសិងប្រដាប់ដោយមនុស្សយន្តចតឡានឲ្យដែលអាចចតឡានបានលឿនជាងអ្នកបើកបរតែចតខ្លួនឯងហើយមិនចាំបាច់ប្រើមនុស្សមហិច្ឆតានៃការប្រើម៉ាស៊ីន robotic អស់ហ្នឹងវាមិនមែនមានន័យថាប្រទេសចិនខ្វះមនុស្សទេតែវាជាមហិច្ឆតាអាត្រង់ហ្នឹងយើងមើលឃើញការប្រកួតនៅសហរដ្ឋអាមេរិកពលានយន្តហោះអាមេរិកកាំងអត់មានម៉ាស៊ីនរ៉ូបាតច្រើនដូចចិនទេណាហើយនៅប្រទេសអាមេរិកมันអាចធ្វើដូចចិនបានទេសប្តាហ៍ថ្ងៃនេះតាមទីក្រុងមួយមួយនឹងតាមសង្កាត់មូលដ្ឋានមួយមួយនឹងតាមរដ្ឋមួយមួយនៃប្រទេសអាមេរិកគេចេញច្បាប់មួយគេចេញច្បាប់មួយដូចជាក្រុង Philadelphia នៃសហរដ្ឋអាមេរិកក្នុងរដ្ឋ Pennsylvania គេចេញច្បាប់មួយគេថាមិនអនុញ្ញាតឲ្យក្រុមហ៊ុន Amazon បើកហាងលក់ប្រដាប់ប្រដាដោយប្រើ robotic ទេបន្ទាប់មកទៀតនៅពេលប្រើ robotic ក្រុមហ៊ុន Amazon ទទួលតែ credit card មានន័យថាយើងមានអាកាតធានាគេយើងទៅទិញអីវ៉ាន់នៅក្នុងបានប៉ុន្តែអត់ប្រើលុយបានគេហៅថា no money store ក្រុង Philadelphia គេប្រកាសច្បាប់មួយ
គេហាមថាអត់ឲ្យបើកក្រុមហ៊ុននឹងទេយ៉ាងហោចណាស់ក៏ត្រូវតែមានមនុស្សម្នាក់ឬពីរនាក់ក្នុងក្រុមហ៊ុននឹងទទួលសាច់ប្រាក់អាមេរិកកាំងវាតកតងនឹងសិទ្ធិជនស៊ីវិលគេអះអាងថាការដាក់ store មួយឲ្យហាងមួយដែលមានតែម៉ាស៊ីនសុតគឺជាការរើសអើងដល់អ្នកក្រដែលអត់មានកាតធនាគារណែវាអញ្ចឹងទៀតអញ្ចឹងក្រុមហ៊ុន Amazonដែលមានគម្រោងបើក No Money Store មានន័យថាអត់ប្រើនេះទេប្រើតែកាតធនាគារត្រូវបរាជ័យនៅប្រទេសចិនអត់មានច្បាប់អញ្ចឹងនេះអញ្ចឹងចិនបានបង្កើតនៅហាងច្រើនកន្លែងណាស់រហូតដល់បានបង្កើតស្ថានីយ៍ប៉ូលីសតែអត់មានប៉ូលីសបងប្អូនយល់ទេគេចិនគេបង្កើតស្ថានីយ៍ប៉ូលីសដែលអត់មានប៉ូលីសទេយើងចង់ទៅប៉ឹងម៉ាស៊ីនយើងចង់ទៅដូរអត្តសញ្ញាណប័ណ្ណដូរប័ណ្ណបើកបរយើងចង់ទៅបង់ពន្ធយើងចង់ទៅប៉ឹងពីគ្រោះថ្នាក់អីណាមួយគឺយើងទៅប៉ឹងនឹងម៉ាស៊ីនស្រុកចិនគេធ្វើបានស្រុកអាមេរិកធ្វើអត់បានទេពីព្រោះគេមានច្បាប់ហាមកន្លែងខ្លះអត់ឲ្យម៉ាស៊ីនធ្វើទេណាអានឹងចឹងបងប្អូនអញ្ចឹងយើងឃើញថាប្រទេសចិននឹងជឿនលឿនជាងអាមេរិកប៉ុន្តែវិស័យជឿនលឿននឹងពីព្រោះប្រទេសចិនអត់មាន constitutional prevention ប្រែជាភាសាខ្មែរថាអត់មានធម្មនុញ្ញភាពណាមួយខៀខាំងមិនឲ្យរាជការមិនឲ្យអំណាចចិននឹងធ្វើទេប្រទេសចិនមានរដ្ឋធម្មនុញ្ញប៉ុន្តែរដ្ឋធម្មនុញ្ញនឹងកុម្មុយនីសចិនគាត់អាចកែឆ្នៃកាច់ចកូតបានណាណាគាត់អាចកែឆ្នៃគាត់អាចកាច់ចកូតបានណាគាត់អាចកែឆ្នៃគាត់អាចកាច់ចកូតបានហើយធ្វើឲ្យបែបបត់នឹងងាយស្រួលនិងបំពាក់ឬកែប្រែសង្គមចិនស្រុកអាមេរិកនេះវាជាប់ផុងនឹងច្បាប់ទម្លាប់តែបើនិយាយអំពីវិស័យនៃការចេះដឹងបច្ចេកវិទ្យាខាងរ៉ូបូតិកអាមេរិកកាំងគឺជាប្រទេសតែមួយគត់នៅក្នុងពិភពលោកដែលឈានដល់ខ្ពស់ជាងគេបំផុតខាងវិស័យរ៉ូបូតិកណាលោកអ្នកអញ្ចឹងការប្រកួតហ្នឹងលោកអ្នកឃើញដល់ពេលខ្ញុំបញ្យល់ទៅបាទលោកអ្នកអាចដឹងថាអូចិនអត់អាចប្រកួតបានទេណាថ្ងៃមុនខ្ញុំបាននិយាយអំពី microprocessor development transistor បច្ចុប្បន្នគេបានធ្វើវាឲ្យតូចប៉ុនកញ្ចក់ដៃហើយគេបានប្រើម៉ាស៊ីនរ៉ូបូតហើយនិង software មួយចំនួនបង្កប់ណាបង្កប់នៅ computation នៅក្នុងmicroprocessor នឹងបានដល់រាប់លានណាបានដល់រាប់លានប្រទេសចិនក្រោយពីបានទាស់គ្នាជាមួយសហរដ្ឋអាមេរិកបានប្រកាសពីជ័យជំនះរបស់ខ្លួនក្នុងការបង្កើត DRAM ក្នុងការបង្កើត DRAM បងប្អូនស្គាល់ DRAM ទេ DRAM គឺជា memory ដែលគេដាក់នៅក្នុង computer ណាគេហៅថា directaccess memory DRAM គឺ computer ទាំងអស់ណាសូម្បីតែទូរស័ព្ទ smartphone យើងក៏ត្រូវការ DRAM ដែរគ្រាន់តែជាប្រភេទ DRAM ផ្សេងដូច្នេះកាលណាគេនិយាយពី DRAM គឺជា memory ដែលគេដាក់នៅក្នុង computer វាមិនមែនជា CPU ទេវាមិនមែនជា central processing unit ទេប៉ុន្តែ DRAM បើយើងនិយាយជាភាសាសាមញ្ញងាយយល់គឺជាប្រអប់ចន្ទាយន្តគឺជាប្រអប់ចន្ទាយន្តដែលយោងចរាចរមនុស្សនិងទំនិញឡើងចុះនៅក្នុងអាគារមួយ DRAM ណាណាវាជាដែកណាវាជាប្រអប់ចន្ទាយន្តដែលនាំចរាចរទំនិញឲ្យនឹងមនុស្សនៅក្នុងអាគារមួយបើ DRAM នឹងវាធំវាដឹកមនុស្សឡើងចុះវាលឿននៅក្នុង computer វាតំណាក់តំណងជាមួយ video which is output
វាតំណាក់តំណងជាមួយ keyboard which is an input device វាតំណាក់តំណងជាមួយ printer which is output device វាតំណាក់តំណងជាមួយ central processing unit និង execution of programs on hard disk វាដូចចណ្ដើរយន្តអញ្ចឹងប្រហែលសប្តាហ៍មុននេះចិនបានប្រកាសថាខ្លួនអាចផលិត DRAM បានដោយមិនពឹងពាក់បច្ចេកវិទ្យាអាមេរិកDRAM ប្រទេសកូរ៉េប្រទេសអីអីគេសិង្ហបុរីអីគេបង្កើតអស់ហើយចិនបង្កើត DRAM ក៏យូរហើយប៉ុន្តែប្រទេសទាំងអស់នៅលើពិភពលោកត្រូវតែរស់នៅក្រោមបតង់របស់អាមេរិកពីព្រោះឧបករណ៍ហើយនិង software សម្រាប់ផលិត DRAM អាមេរិកគេ copyrighted អញ្ចឹងដល់ពេលចិនចង់បង្កើតឯករាជ្យភាពរបស់ខ្លួនចិនប្រកាសថាបានជោគជ័យកាលពីប្រមាណសប្តាហ៍មុនទីបំផុតចាញ់សេចក្តីប្រកាសរបស់ចិនคล้ายទៅជាការមិនពិតពីព្រោះបតង់របស់អាមេរិកយ៉ាងហោចណាស់ក៏នៅលើក្បាលចិន 28-30% អាស្អីដែលចិនថាបង្កើតខ្លួនឯងបានហ្នឹងណាចាញ់លក់អត់បានទេអាមេរិកថាលក់មិនបានបើអ្នកឯងហ៊ានលក់អ្នកឯងនឹងខុសច្បាប់អញ្ចឹងសេចក្តីប្រកាសប្រមាណអាទិត្យមុនដែលថាចិនអាចផលិតបានដោយខ្លួនឯងคล้ายទៅជារឿងមិនពិតមានការគណនាខ្លះរបស់អ្នកវិទ្យាសាស្ត្រចិនមុនតំណះជាមួយអាមេរិកមានការវិភាគដោយអ្នកវិទ្យាសាស្ត្រចិន The study and analysis conducted by Chinese scientists បានព្រមព្រៀងថាការប្រកួតជាមួយអាមេរិកអាចធ្វើទៅបានមានការវិភាគដោយអ្នកឯកទេសវិទ្យាសាស្ត្ររបស់ចិនគេបានវិភាគឲ្យស្រេចថាបើគេមកជុលគ្នាជាមួយអាមេរិកគេអាចទប់អាមេរិកជាប់ឥឡូវការវិភាគរອບឆ្នាំនោះคล้ายទៅជាกระดาษកាត់អាចពីព្រោះខួរក្បាលនៃការវិភាគរបស់អ្នកវិទ្យាសាស្ត្រចិនអត់ស៊ីជម្រៅបានជោគជ័យមានន័យថាជីសិនពេញគាត់បានបញ្ជាឲ្យអ្នកវិទ្យាសាស្ត្រចិននឹងធ្វើ analysis ធ្វើការវិភាគឲ្យខ្ទេចថាបើគាត់ជុលជាមួយចិនគាត់ជុលជាមួយអាមេរិកតើចិនមាន liability មានហានិភ័យប្រមាណអ្នកវិទ្យាសាស្ត្រចិនធ្វើការសិក្សានេះតាំងពី2012ខាង technology ហើយបានជូនរបាយការណ៍ទៅលោកប្រធានជីសិនពេញថាលោកប្រធានយើងអាចជុលគ្នាជាមួយនឹងអាមេរិកពីព្រោះ innovation in area of technology របស់ចិនអាចទប់អាមេរិកជាប់មិនឈ្នះអាមេរិកប៉ុន្តែអាចទប់ជាប់ sustainable អាចទប់កម្លាំងអាមេរិកជាប់ឥឡូវរបាយការណ៍នឹងទៅជាกระดาษកាត់អាចខ្ញុំមិននិយាយលេងជាกระดาษកាត់អាចពីព្រោះ analysis ណា produced by the top team of scientists នៅស្រុកចិនhad done with grave mistakes គឺធ្វើការវិភាគហើយស្រាប់តែយកទៅជុលជាមួយអាមេរិកបះជើងយ៉ាងម៉េចពីព្រោះបតង់អាមេរិកនិយាយឲ្យស្រួលស្ដាប់បតង់អាមេរិកហ្មងអារក្សាសិទ្ធិរបស់អាមេរិកនឹងវាជ្រៀលជ្រៅពេកវាស្មុគស្មាញពេកណាបងប្អូនយល់ទេវាស្មុគស្មាញពេកដែលអ្នកឯកទេសខាងវិភាគចិននឹងវិភាគអត់ដល់អាចំណុចហ្នឹងដល់ពេលអាមេរិកគេលាមកគេថាអ្នកឯងអត់មានឯករាជ្យទេអ្នកឯងធ្វើអីក៏ខ្ញុំមានចំណែកអ្នកឯងធ្វើអីក៏ខ្ញុំមានចំណែកអ្នកឯងធ្វើស្អីក៏ខ្ញុំមានចំណែកស្រាប់ដល់អាមេរិកគេបង្ហាញអាចំណែករបស់គេមកចិនវាទាល់បញ្ញាហ្មងណាណាពីព្រោះអីពីព្រោះការវិភាគរបស់ចិនគេថាគេអាចគេចរួចពីសំណាញ់បតង់របស់អាមេរិកណា
ត្រង់នឹងហើយដែលខ្ញុំជំរាបបងប្អូនថាយើងជាខ្មែរឥឡូវនេះយើងមានលុយចាយមានបាយស៊ីមានសាច់ហូបមានសុខសន្តិភាពហើយយើងកុំឲ្យអាចំនួនអត់បានការហ្នឹងអាទំនាស់អត់បានការហ្នឹងវាមកបំផ្លាញពេលវេលាយើងយើងកសាងក្បួនយើងអត់អាចរស់នៅយើងអត់អាច conduct our daily life without ក្បួនទេគឺយើងអត់អាច happy go lucky រស់នៅតាមយថាកម្មដោយអត់ក្បួនទេអញ្ចឹងប្រទេសត្រូវមានច្បាប់មានការអនុវត្តច្បាប់និងការគិតដល់ជ្រាលជ្រៅពីអនាគតរបស់ប្រទេសដោយពឹងទៅលើមូលដ្ឋាននិងរចនាសម្ព័ន្ធរបស់រដ្ឋតាមរយៈក្បួនមនុស្សយើងទោះបីប្រកែប៉ុណ្ណាក៏ដោយតែយើងរស់នៅតាមយថាកម្មយើងអត់ពឹងក្បួនយើងមិនឈ្នះគេអ្នកមានក្បួននេះអាមេរិកកាំងនិងចិនក៏មានក្បួនដែរប៉ុន្តែហេតុដូចម្ដេចបានជាអាមេរិកកាំងឈ្នះចិនបានពីព្រោះការវិភាគរបស់ចិនអ្នកដែលវិភាគហ្នឹងវាអាយុក្រោម50ឆ្នាំ those analysts in economic, in financial, in industrial, in commercial, in banking, in technology, in agriculture, in infrastructure, in taxation, អីទាំងអស់អ្នកវិភាគចិនអាយុក្រោម50ចុះក្រោមហើយមុន50ហ្នឹងជំនាន់មុនចិនអស់ហ្នឹងងាប់អស់ហើយបាក់កម្លាំងទោះបីជូអិនឡាយគាត់ខំប្រឹងសំប៉ុណ្ណាក៏ដោយបដិវត្តមហាលោផ្លោះមហាអស្ចារ្យបដិវត្តវប្បធម៌បដិវត្តមហាលោផ្លោះមហាអស្ចារ្យពី55ដល់59បដិវត្តប្រជាបដិវត្តវប្បធម៌ពី65 66មកដល់76បានបំផ្លាញចោលនៅអ្វីដែលភាសាអង់គ្លេសគេហៅថា cream of Chinese intellectual persons បានបំផ្លាញចោលនៅអ្វីដែលគេហៅថាក្រែមឬក៏ខ្ទេះនៃបញ្ញវន្តរបស់ចិនអាលាយបាត់ដោយសារអីដោយសារបដិវត្តក្រហម you see ណា the red revolution is good on one thing but it's bad on others good on one hand but very disastrous on other អញ្ចឹងហើយបានមកដល់សប្តាហ៍ថ្ងៃនេះគេមានជំនឿទៅលើវិវឌ្ឍនាកម្មតែគេបោះវាជាឆ្ងាយបដិវត្តមកដល់សម័យកាលនេះគេមិនចង់ធ្វើ revolution ទេគេចង់ធ្វើ evolution គេ seek tremendous change based on evolutionary idea but they don't want to goand commit themselves in total revolution people កាលណា revolution គេត្រូវទម្លាក់ចោលក្រិតក្រមច្បាប់មានន័យថាម៉េចបដិវត្តគឺសម្លាប់កំតិចបំផ្លាញបដិវត្តគឺ martial law យល់ទេអញ្ចឹងអត់មានខួរក្បាលគិតអំពីបញ្ញាញាណទេដើរប៉ះកន្លែងមួយមែកឈើមួយបុកឲ្យដួលឬកាត់ឲ្យដាច់កង់ប្រវត្តិសាស្ត្រទៅមុខអាណាទៅមិនទាន់កាន់វាដាច់ជើងអញ្ចឹងបដិវត្តហ្នឹងវាមានប្រយោជន៍នៅក្នុងសង្គមប៉ុន្តែសម័យឥឡូវគេព្យាយាមជៀសបដិវត្តគេឲ្យយើងខំសង្វាតរៀនសូត្រឲ្យចេះដើម្បីរកវិវឌ្ឍនាកម្មណាអញ្ចឹងស្អីដែលពួកអ្នកប្រាជ្ញចិនមានវាអត់មានអា intellectual tradition ពីបុរាណតជាប់មកអានឹងហើយដែលខ្មែរយើងគេថាក្មេងចេះជាងចាស់ណាតែបើក្មេងមិនជឿចាស់ឆ្លាស់ដៃធេងមិនមែនឲ្យក្មេងនឹងជឿចាស់ 100% ទេប៉ុន្តែឲ្យមាន tradition ឲ្យមានប្រពៃណីពីមនុស្សបរមបរាណនឹងមកដល់បច្ចុប្បន្នកាលណា
អានឹងអញ្ចឹងណាអញ្ចឹងរឿងដែលចិនវិភាគទៅឲ្យចេញទឹកទី1ដាល់ជាមួយអាមេរិកចាញ់ហ្នឹងដោយសាររឿងហ្នឹងណាសួរថាម៉េចក៏ផ្ទាំងពញ្ញុលរបស់ខ្ញុំអត់លើករឿងហ្នឹងមកនិយាយផ្ទាំងពញ្ញុលនិយាយបានតែ basic ទេ you know my exhibition on my timeline ណា focus particularly on the basic information មានន័យថាខ្ញុំអាចពញ្ញុលបានមកផ្ទាំងមកផ្ទាំងហ្នឹងតាមបឋមភាគនៃបញ្ហាទេលោកអ្នកខ្លះយល់ថាឃើញថាខ្ញុំរហូតដល់មានអ្នកចោទខ្ញុំថាខ្ញុំអង់ទីអាមេរិកាំងពីព្រោះអីបានខ្ញុំប្រឹងបង្ហាញរឿងហ្នឹងតាមរបៀបខ្ញុំកាន់ជើងចិនជាងពីព្រោះចិនអាស៊ីដូចខ្ញុំខ្ញុំចង់ឲ្យចិនឈ្នះណាទោះបីជ័យជំនះរបស់ចិនធ្វើឲ្យខ្ញុំបុកពោះក៏ដោយប៉ុន្តែ at the bottom of my heartI knew quite well that China cannot win. នៅក្នុងបេះដូងរបស់ខ្ញុំខ្ញុំដឹងច្បាស់ថាចិនមិនឈ្នះទេតែខ្ញុំក៏ចង់ឲ្យឈ្នះដែរអញ្ចឹងហើយខ្ញុំតែងតែចេញផ្ទាំងមួយដែលបង្ហាញនៅពេលដែលខ្ញុំដឹងលទ្ធផលនឹងមុនវាកើតទៅទៀតពីព្រោះ based on barometer ដែលខ្ញុំគិតបងអាមេរិកាំងវាពឹងក្បួនហើយចិនក៏ពឹងក្បួនដែរណាគ្រាន់តែក្បួនរបស់ចិនហ្នឹងគ្នាដាច់សន្តតិវង You know the Chinese intellectualism of the modern dayWas totally disconnected from the ancient Chinese intellectual tradition. យល់ទេបងប្អូន? ត្រង់ហ្នឹងហើយដែលខ្ញុំចេះតែបបួលខ្មែរយើងថាឲ្យ reconnect. ខ្ញុំបបួលខ្មែរយើងណាខ្មែរយើងយើងទៅលេងអង្គរវត្តយើងមានអង្គរវត្តប៉ុន្តែសួរខ្មែរ10,000អ្នកទៅបើចេះធ្វើអង្គរវត្តនឹងអត់ចេះទេBecause we are disconnected. យើងផ្ដាច់យើងដាច់បាត់ហើយសប្ដងៃយើងគ្រាន់តែបានសិក្សាសិលាចារឹកអីណាអីអញ្ចឹងប៉ុន្តែឲ្យយើងយល់អំពីអង្គរយើងអត់យល់ទេយើងយល់តែ 1% នៃរបស់ហ្នឹងទេណាជាការពិតណាស់អង្គរបានរលំរលាយទៅតែរបស់ហ្នឹងវាកើតឡើងហើយវារលំរលាយទៅវិញយើងអត់ដឹងទេសពថ្ងៃនេះសុំបីតែការសរុបនៃការសិក្សាថាអង្គរដួលរលំដោយសារអីយើងពឹងលើភ្នែកប្រាក់ចំោះកោងទេជំនាន់ហ្គូលយេគាត់និយាយប្រាប់យើងថាម៉េចយើងក៏យកមករៀនទៅដោយសັດសេះអញ្ចឹងទាំងត្រឹងងារទាំងអីហ្នឹងនាំគ្នាដោយសັດសេះអញ្ចឹងទាំងខ្ញុំទាំងអីដោយសັດសេះអញ្ចឹងជឿថាគោលយេហ្នឹងហើយនឹងសុដេះហ្នឹងអេទីតត្រូវតែដល់ឥឡូវមានអ្នកប្រាជ្ញចំោះកោងស្បៃសភ្នែកប្រាក់មកទៀតគេថាគេរកឃើញអង្គរហ្នឹងវាដួលរលំដោយសារធាតុអាកាសផ្លាស់ប្ដូរអីក៏ជឿគេទៅ Do we have any real basis for our study? No. We don't.មកអំពីអីបានយើងអត់មានពីព្រោះយើងបាត់ក្បួនហើយយើងអត់ដែលមានអ្នកណាជួយចង់ផ្ដើមយើងកសាងក្បួនវិញទេអូខេយល់ទេបងប្អូនអានោះហើយគេហៅដាច់ក្បួនបានជា400ទៅ500ឆ្នាំកន្លងទៅខ្មែរយើងងើបអត់រួចហើយចុះដល់ឥឡូវរបស់ដែលបំផ្លាញចោលក្បួននៅក្នុងស្រុកយើងគឺណាគឺ3ឆ្នាំ8ខែ20ថ្ងៃបើគិតពីឆ្នាំពីខែពីថ្ងៃតិចទេណាប៉ិនបើសិនជាគិតអំពីការលំលាយរបស់សង្គមខ្មែរយើងគឺធ្ងន់ណាស់ខ្ញុំចេមសុកកំពុងនិយាយនេះពេលខ្លះឡប់បងប្អូន
ជំងឺ PTSD វាអតាក់ខ្ញុំហ៎ជំងឺជំងឺ PTSD វាបុកខ្ញុំជួងកាខ្ញុំឡើងឡប់ខ្ញុំប្រាប់ភរិយាខ្ញុំថាអូនអើយបង in average ជាមធ្យមបើគេកលែកទៅយើងគិតថាយើងឆ្លាតគួរសមតែភាពពិតបើប្រៀបធៀបទៅនឹងប្រទេសជាតិដែលគេអត់មានសង្គ្រាមហើយគេបំពន់មនុស្សគេឲ្យមានសុខភាពល្អហើយអាជីណាតិកគេណាខ្មែរអាស៊ីនណាអាស៊ីនរបស់គេនឹងវាល្អមនុស្សនៅក្នុងប្រទេសជាតិគេប៉ាកែណាអូនអើយយើងគិតថាយើងប៉ាកែប៉ុន្តែថ្ងៃមួយយើងចង់លប់យើងចង់ប្រកាច់ងាប់យើងគិតអត់ចាញ់ទេបានប្រពន្ធខ្ញុំក៏ប្រាប់ថាបងឯងទៅដឹងទេតាមការពិតខ្ញុំដឹងយូរហើយយើងនឹងប៉ាកែនៅក្នុងចំណោមអ្នកដែលអត់ប៉ាកែតែបើតែប្រៀបធៀបនឹងអ្នកគេប៉ាកែតិចតិចនោះយើងនឹងប្រកាច់ទេយើងនឹងអន់ជាងគេឆ្ងាយណាស់ meaning that ខ្មែរយើងមិនមែនល្ងងទេតែខ្មែរយើង suffer so much ទទួលរងគ្រោះខ្លាំងណាស់បើអញ្ចឹងទៅវាដាច់វា disconnect វាដាច់អាសន្តតិវងផ្នែកខាងបញ្ញាញាណនឹងវាអស់ច្រើនណាអា genetic level របស់យើងនឹងវា contaminated ខ្លាំងមែនទែនដូចខ្ញុំអញ្ចឹងពេលខ្ញុំធ្វើ live show ហ្នឹងខ្ញុំផ្គុំអារម្មណ៍ខ្ញុំដើម្បីនិយាយធ្វើម៉េចឲ្យបងប្អូនអ្នកស្ដាប់យល់ប៉ុន្តែមិនមែនមានន័យថាខ្ញុំឆ្លាតទេខ្ញុំគឺជាមនុស្សល្ងងងបើប្រៀបធៀបទៅគេអ្នកដែលគេមានឱកាសហើយគេមានពូជម្បូរគេអាស៊ីនរបស់គេហ្នឹងវាអត់ពុលណាគេឆ្លាតណាស់គេឆ្លាតណាស់អញ្ចឹងហើយបានជានៅក្នុងពិភពលោកនេះវាមានមនុស្សខួរក្បាលតិចហើយមនុស្សនឹងដូចយើងអញ្ចឹងប៉ិនដល់ពេលគេគិតណា10000ដងមួយលានដងលឿនជាងយើងប៉ាកែជាងយើងដោះស្រាយចាញ់យើងនឹងវាដោះស្រាយមិនចាញ់អញ្ចឹងហើយដល់ពេលគិតរឿងហ្នឹងបានខ្ញុំបបួលខ្មែរថាកុំសូវខំឆ្លោះពេកកុំសូវខំឆ្លោះពេកងាប់អស់ហើយគ្មានសល់ទេលោកអើយលោកណាអញ្ចឹងងាកទៅចិនហ្នឹងអាមេរិកវាតាក់ទងអញ្ចឹងបងប្អូនវាតាក់ទងអញ្ចឹងចិនពី78មកមានសាច់ជ្រូកសាច់គោស៊ីចុកហូលុយបានសំអូយរាប់ពាន់លានណាហើយចិនមានជំនឿមួយទៀតថារឿងអីមនុស្ស1000លានអ្នកនៅស្រុកចិនរស់អ្នកប្រាជ្ញមិនបានសំបីតែហ៊ានចិនបើគេចង់រើសកពស់ស្មើគ្នាគេអាចរើសបានមនុស្សរាប់លានអ្នកកពស់ស្មើគ្នាសំបីតែអូឡាំពិកនៅស្រុកចិនណាគេធ្វើអីក៏ដោយក៏ឯកសន្តានភាពគេធ្វើបានទាំងអស់ពីព្រោះចិនមានមនុស្សច្រើនណាស់ដែលគេអាចប្រមូលយកគុណភាពបានអញ្ចឹងទ្រឹស្ដីនៃបកកុម្មុយនីសចិនថារឿងអីតុបអាមេរិកមិនជាប់អាមេរិកឆ្កួតកាមឆ្កួតគ្រឿងញៀនឆ្កួតស្រាឆ្កួតចាយឆ្កួតសបាយឆ្កួតនឹងសេរីភាពអាមេរិកឆ្កួត10000យ៉ាងរឿងអីបកកុម្មុយនីសចិនកែតម្រង់ហើយរកមិនបានអ្នកប្រាជ្ញទៅទប់អាមេរិកមិនចាំបាច់ឈ្នះទេបច្ចុប្បន្នប៉ុន្តែអាចទប់អាមេរិកបានទប់អត់បានទេបងប្អូនទឹកទី1ប៉ឹងបងប្អូនហើយយើងគិតមើលមកអានយោបាយឆ្លោះគ្នាជាមួយចិនហ្នឹងណាជានយោបាយរបស់ដូណាល់ត្រាំហ្នឹងណាពីព្រោះគាត់រៀបចំដើម្បីជាប់ឆ្នោតឆ្នាំ2020ជានយោបាយរបស់មនុស្សម្នាក់ឈ្មោះដូណាល់ត្រាំហ្នឹងណាណាឥឡូវនេះចាំខ្ញុំជម្រាបពីរឿងចិនចាញ់តទៅទៀតឆ្នាំ2012ឆ្នាំ2012ជីសិនពេញគាត់ប្រុងប្រៀបខ្លួននឹងឡើងកាន់អំណាចកម្ពុជានៅប្រទេសចិនអាណត្តិរបស់ហៅចិនតៅបានឈានដល់ទីបញ្ចប់
នៅពេលនឹងសហរដ្ឋអាមេរិកបានហៅអ្នកប្រាជ្ញអាមេរិកកាំងដែលគេស្អប់ខ្ពើម្នាក់ឈ្មោះ Henry Kissinger មេដឹកនាំសហរដ្ឋអាមេរិកគេហៅ Henry Kissinger មកសួរគេថាដុកទ័រ Henry What do you foresee as the emerging leader after Hồ Chí Minh taលោកបណ្ឌិត Henry តើលោកអាចប្រមាណឃើញថាតើអ្នកណានឹងជាអ្នកឡើងមកកាន់អំណាចកម្ពុជាចំនួនលោកប្រធានាធិបតីហៅចិនតើលោក Henry Kissinger បានប្រាប់មេដឹកនាំអាមេរិកថាឯកសារជន2រូបដែលនឹងคล้ายទៅជាបេក្ខជនជាន់ខ្ពស់សម្រាប់ជំនួសហូចិនតាលម្នាក់ឈ្មោះខោជឺឡាយម្នាក់ទៀតឈ្មោះជីសិនពីនអ្នកឯកទេសអាមេរិកកាំងខាងផ្នែកនយោបាយចិនគេបានពាក់ស្នែងឲ្យស៊ីជិនពីនគេថាស៊ីជិនពីននេះមានឪពុកម្ដាយពូជអម្បូនៅក្នុងកម្មាភិបាលថ្នាក់ជ្រុលនិយមអញ្ចឹងសហរដ្ឋអាមេរិកគេអត់ចង់ឲ្យជីសិនពីននេះឡើងធ្វើជាមេដឹកនាំកម្ពុជាចិនទេពីព្រោះនិន្នាការនយោបាយរបស់ជីសិនពីនគេចាត់ទុកថាឆ្វេងជ្រុលនិយមហើយអាមេរិកកាំងគេស្រឡាញ់កោជឺឡាយអាមេរិកកាំងក៏ឲ្យភ្នាក់ងារសម្ងាត់របស់ខ្លួនរៀបចំសំណាញ់បច្ចេកទេសដើម្បីជួយទ្រទ្រង់កោជឺឡាយដែលជាលេខាបកនៅចុងគីងឲ្យទៅជាអ្នកបានជោគជ័យទទួលនេតិជាមេដឹកនាំបន្ទាប់ពីហៅចិនតាអញ្ចឹងហើយបងប្អូនត្រូវដឹងអាមេរិកកាំងចោទគេថាគេនឹងលូកដៃលូកជើងចូលក្នុងការបោះឆ្នោតប្រធានាធិបតីដូណាល់ត្រាំឯណាខ្ញុំប្រាប់ឲ្យតែជាមហាអំណាចគេតែងតែលូកដៃជើងចូលទៅក្នុងប្រទេសផ្សេងផ្សេងដើម្បីរើសមេដឹកនាំស្ដាប់ឲ្យបានណាអាមេរិកកាំងគេមិនប្រឹងគ្នាពួកប្រជាធិបតេយ្យពួកដេម៉ូក្រាតជាមួយនឹងពួក Republican គេមិនប្រឹងគ្នាគេថាបោះឆ្នោតឆ្នាំ2016ហ្នឹងអីពូទីនអីជួយដូណាល់ត្រាំអីគេប្តឹងគេផ្ដាល់អីបងប្អូនឃើញហ៎រອບឆ្នាំតែបងប្អូនដឹងទេអារឿងហ្នឹងអាណាក៏លូកដៃដែរ election នៅស្រុកអាមេរិកក៏ចិនលូកដៃក៏រុស្ស៊ីលូកដៃឬមេដឹកនាំនៅស្រុកចិនក៏អាមេរិកកាំងលូកដៃដែរណាណាសុំទោសបោជីឡាយទៅហើយមែនកោជីឡាយខ្ញុំច្រឡំប្រពន្ធគាត់ឈ្មោះកៅណានៅឈ្មោះបោជីឡាយលេខាធិការនៅចុងគីងអបិនឹងបូកកោះសង្ហាជាងជីសិនពិនប្រពន្ធមិនសូវស្អាតទេជីសិនពិនប្រពន្ធគាត់ស្អាតប៉ុន្តែគាត់រៀងដូចជាមិនសូវសង្ហាពេលហ្នឹងសហរដ្ឋអាមេរិកហ្នឹងគេប្រើបណ្ដាញចារកិច្ចគេទៅជួយគាំពៀបូជីឡាយហ្នឹងឲ្យទៅជាមេដឹកនាំប៉ុន្តែដោយសារអាមេរិកជាមហាអំណាចគេអត់ប្រើសេអ៊ីអាទៅត្រង់ទេគេពឹងចារកិច្ចរបស់អង់គ្លេស AMI 6ឲ្យបញ្ជូនភ្នាក់ងារសម្ងាត់ទៅបង្កប់នៅក្នុងសុកចិននៅពេលហ្នឹងជនអង់គ្លេសម្នាក់ធ្វើជាអ្នករកស៊ីទៅបង្កប់ខ្លួនយូរហើយនៅស្រុកចិនក៏គេផ្ទេរកិច្ចការហ្នឹងឲ្យភ្នាក់ងារសម្ងាត់ MI 6ហ្នឹងក៏ចូលទៅរកស៊ីជាមួយនឹងប្រពន្ធណាក៏ចូលទៅរកស៊ីជាមួយប្រពន្ធបោជីឡាយការរកស៊ីជាមួយគ្នានឹងធ្វើឲ្យជនអង់គ្លេសហ្នឹងជិតស្និទ្ធជាមួយបោជីឡាយ
ហើយគេត្រៀមលក្ខណៈឲ្យស្រេចដើម្បីឲ្យពូជីឡៃនឹងឡើងធ្វើប្រធានរដ្ឋចិនណា Yeah she was regal រឿងកាត់ទោសនឹងរឿងនយោបាយទេណាដល់ពេលគេតាក់តងទៅចៃដនអីប្រពន្ធរបស់ពូជីឡៃនឹងបែកគំនិតរកស៊ីអាក្រក់មួយគឺទៅវះយកគ្រឿងក្នុងរបស់អ្នកទោសលក់អាគ្រឿងក្នុងណាមានលំពេងមានសួតមានថ្លើមមានកលៀនណាស្រាប់តែប្រពន្ធបោជីឡាយហ្នឹងគាត់ទៅរកស៊ីអាហ្នឹងពីព្រោះលបរកស៊ីលក់គ្រឿងក្នុងហ្នឹងព្រោះលុយបានណានៅស្រុកចិនហើយគេវះអ្នកទោសទេអ្នកទោសណាដែលគេឆែកឈាមមើលត្រូវប៉ាន់គេសម្លាប់ចោលឬក៏គេដាក់ថ្នាំសន្លប់គេខ្វេះយកកលៀននេះចឹងទៅដល់រុស្ស៊ីទៅវាបានលុយច្រើនពេកទៅវាមានទំនាស់គ្នាជាមួយនឹងចារកិច្ចអង់គ្លេសហ្នឹងដល់ទំនាស់គ្នាជាមួយចារកិច្ចអង់គ្លេសហ្នឹងស្រាប់តែប្រពន្ធពោជិឡាយណាគាត់អាងថាគាត់ជាប្រពន្ធរបស់លេខាប៉ាក់ចុងគីងធំគាត់ហ៊ានបំពុលអង់គ្លេសម្នាក់ហ្នឹងឲ្យស្លាប់ដល់គាត់បំពុលអង់គ្លេសនឹងស្លាប់គាត់អត់ដឹងថាអង់គ្លេសនឹងជាភ្នាក់ងារសម្ងាត់ទេគាត់ស្មានតែជាអាជីវករធម្មតាឬក៏ជាសាជីវករធម្មតាជា businessman ដល់គាត់បំពុលគេស្លាប់ទៅដឹងស្រាប់ហើយភ្នាក់ងារសម្ងាត់កាលណាបាត់ដានគេមិនស្រាវជ្រាវថាងាប់ដោយសារអីគេយកឆ្អឹងដែលដុតហើយនឹងមកពិសោធន៍ពោះរបៀបសម្លាប់នឹងក៏បំពុលហើយបំបាត់ដានណាណាបំបត្តិដានណាឈីវ៉ាបំបត្តិដានឲ្យដុតទៀតដុតខ្មោចនឹងចោលទៀតប៉ុន្តែផ្នែកកោសលវិនិច្ឆ័យរបស់អង់គ្លេសគេពូកែណាគេយកកំតិចឆ្អឹងហ្នឹងមកពិនិត្យមើលគេដឹងថាមានជាតិពុលដល់គេសើបឆប់គប់ទៅដោយសារតែប្រពន្ធរបស់ពោជីឡាយហ្នឹងសម្លាប់អង់គ្លេសម្នាក់ហ្នឹងអាមេរិកគេដកសេចក្តីទុកចិត្តគេចាត់ទុកថាពោជីឡាយមិនអាចនឹងថែទាំឲ្យទៅជាកូនកមុំពិសេសឡើងកាន់អំណាចនៅចិនទេទើបអាមេរិកគេងាកមកជ្រុំជ្រែងជីសិនពេញហើយជីសិនពេញនឹងគាត់សង្ស័យរឿងហ្នឹងបានជាជីសិនពេញនឹងគាត់ធ្វើទស្សនកិច្ចមកក្រុង Washingtonអានងភាសាអង់គ្លេសគេហៅថា Kowtow ប៉ុន្តែនិយាយនឹងចិនគេអត់ទទួលទេប្រែជាភាសាខ្មែរគេហៅថាមកថ្វាយបង្គំមហារាជអាមេរិកសិនអញ្ចឹងមុនលោកជីសិនពេញឡើងធ្វើប្រធានដៃធំណាលោកជីសិនពេញនឹងបានមកសុំពូសັບសាទូការពីទីក្រុង Washington ហើយខ្ញុំនិយាយនឹងអត់ជឿទេបងប្អូនវាយងាប់ក៏អត់ជឿដែររឿងអីមហាអំណាចចិនថ្នាក់ដឹកនាំមួយត្រូវមកប៉ាយខៅធូមានន័យថាមកប៉ាយទីក្រុង Washington សិនពីព្រោះជីសិនពេញគាត់សង្ស័យគាត់ឃើញអាមេរិកគាំទ្រមេដាអាមេរិកគាំទ្រអាពូជីឡាយរហូតស្រាប់តែ suddenly អាមេរិកនិងអង់គ្លេសឲ្យការសម្ងាត់ទាំងអស់ទៅជីសិនពេញដើម្បីចាប់តកូលគូសាពោជិឡាយដាក់គុកស៊ីវ៉ារីគលដឹងនេះនៅក្នុងថ្នាក់ដឹកនាំនៃបកកុម្មុយនីសចិនអត់មានអ្នកណាចាប់ពោជិឡាយបានទេពីព្រោះអត់មានភ័ស្តុតាងទាំងអស់គឺអង់គ្លេសអាមេរិកាំងប្រគល់ទៅឲ្យជីសិនពេញទេបានគេចាប់លេខាបកចុងគីងនឹងកាត់ទោសគេកាត់ទោសប្រពន្ធកាត់ទោសសម្លាប់ប៉ុន្តែគេឲ្យជាប់គុកមួយជីវិតអញ្ចឹងអាការឡើងកាន់អំណាចរបស់លោកប្រធានជីសិនពេញដោយឧបការៈគុណនៃអង់គ្លូសាក់សុងដល់ពេលគាត់ឡើងកាន់អំណាចឆ្នាំ2012ជីសិនពេញគាត់ទៅឆ្លោះជាមួយជប៉ុនអារឿងកោះអាមេរិកគេអត់ប្រកាន់ទេពីព្រោះគេដឹងថាឲ្យតែមេដឹកនាំនឹងទៅឆ្លោះជាមួយបរទេសរឿងជាតិនិយម
វាជានយោបាយរៀបចំផ្ទៃក្នុងរបស់ចិនអញ្ចឹងអាមេរិកវាទៅប្រាប់ជប៉ុនថា you don't worry just play that game ណាប៉ុន្តែអាមេរិកវាទៅប្រាប់ជប៉ុនវាថាបើចង់ឲ្យវាដោះស្រាយបញ្ហាដែលចិនរារាំងជប៉ុនតាល់តែជប៉ុនហ្នឹងអនុញ្ញាតឲ្យអូគីណាវ៉ាបន្តឲ្យកងទ័ពអាមេរិកឈរជើងបងប្អូនមានដឹងទេជប៉ុនវាចង់គាស់អាមេរិកចេញពីអូគីណាវ៉ាអញ្ចឹងណាព្រួញមួយបាញ់បានសត្វពីរដៃម្ខាងជួយជីសិនពេញឲ្យឡើងកាន់អំណាចដៃម្ខាងអាមេរិកទៅស្ទាបក្បាលជប៉ុនប្រាប់ថាបើឯងហ៊ានតើឲ្យប្រជាជនបាតកម្មឲ្យកងទ័ពព្រោះជប៉ុនគេធ្វើល្បិចគេថាតាហានអាមេរិកទៅរំលោភស្រីជប៉ុនអញ្ចឹងប្រជាជននៅកោះអូគីណាវ៉ាថ្ងៃណាក៏ធ្វើបាតកម្មប្រឆាំងអាមេរិកដែរអញ្ចឹងដើម្បីអាមេរិកឈោះជើងនៅលើអូគីណាវ៉ាបានអាមេរិកបដិសេធឲ្យជីសិនពេញទៅរករឿងជប៉ុនដល់ពេលទៅរករឿងជប៉ុនអត់អាចទប់ជាមួយជីសិនពេញបានអាមេរិកវាថា Don't worry I take care China's businessBut you have to shut up in Okinawa. អ្នកឯងត្រូវតែដោះស្រាយរឿង Okinawa អញ្ចឹងហើយបានជា Okinawa ឥឡូវអត់មានបាតកម្មទេ ឯងស្អីហ៎ ឯងបាតកម្មទេ ឯងបាតកម្មហ៎ ឯងឲ្យចិនរឿងឯង អញ្ចឹងជប៉ុនអត់អាចបាត់បង់ដែនសមុទ្រពីព្រោះចិនវាយកកងនាវាវាមកដាក់នៅលើសមុទ្រជប៉ុន ហើយអាទូកនេសាទជប៉ុនឯងទូកនេសាទជប៉ុនហើយនឹងទូនេសាទចិនវាចេះគៀងគ្នាចង់លិចបើសិនជាមានការលិចចិនវាបាញ់ហ៎ហើយបើចិនវាបាញ់ឆ្លោះគ្នាអញ្ចឹងអាជប៉ុនវាអត់អាចទៅឆ្លោះគ្នាជាមួយចិនបានទេអត់ឆ្លោះជាមួយចិនបានវាទៅប្រាប់អាមេរិកព្រោះអាមេរិកជាច្បាយអាមេរិកវាថាឥឡូវឲ្យអញនៅអូគីណាវ៉ាតទៅទៀតអានឹងរឿងចិនឯងដោះស្រាយឲ្យណាយល់ទេបងប្អូនយល់ទេរបៀបអញ្ចឹងអញ្ចឹងក៏ចប់រឿងអូគីណាវ៉ាហ្នឹងទៅចប់រឿងជប៉ុនហើយនឹងចិនហ្នឹងទៅអាមេរិកគេកាន់ហាមមិនឲ្យជីសិនពេញប៉ះពាល់តៃវ៉ាន់ទេណាមិនឲ្យប៉ះពាល់តៃវ៉ាន់ទេជីសិនពេញហ្នឹងគាត់មកប្រាប់អាមេរិកថារឿងតៃវ៉ាន់ខ្ញុំមិនប៉ះពាល់ទេពីព្រោះចិនដូចគ្នាណាតែដែលសំខាន់ជាងគេកុំលក់អាវុធទំនើបឲ្យតៃវ៉ាន់ហ៎អាហ្នឹងចឹងអញ្ចឹងខ្ញុំស្លេះប៉ុណ្ណឹងទៅព្រោះខ្ញុំមិនមានពេលធ្វើ live show យូរខ្ញុំក៏ចង់ជម្រាបថាក្រោយពីជីសិនពេញគាត់ឡើងកាន់អំណាចហើយឆ្នាំ2013គាត់ប្រកាសគោលនយោបាយមហាសេដ្ឋកិច្ចកវ៉ាត់ផ្លូវអាមេរិកគេចាត់ទុកថាជាផែនការដែលខូចប្រយោជន៍ពិភពលោកប្រយោជន៍របស់គេអញ្ចឹងគេប្រាប់ថា slow down តែជីសិនពេញហ្នឹងគាត់លើកទង់គាត់ថាផែនការមហាសេដ្ឋកិច្ចកវ៉ាត់ផ្លូវហ្នឹងគឺដឹកនាំដោយប្រធានជីសិនពេញផ្ទាល់អាមេរិកចាប់ផ្ដើមអន់ចិត្តដល់មកឆ្នាំ2014ជីសិនពេញហ្នឹងគាត់ដើរត្រួតពលបងប្អូនមានចាំទេឆ្នាំ2014មហាភ្យូហយាត្រាកងទ័ពចិនដ៏ធំជាទីបំផុតចិនវាបានខ្សាប់ប្រាប់អាមេរិកវាថាពួកខ្ញុំដេហ្វីឡេនេះដើម្បីអណក្រេតប្រធានជីសិនពេញអត់មានមហិច្ឆតាប៉ះពាល់អាមេរិកទេអាទេលហ្វូនក្រហមរបស់អាមេរិកហ្នឹងរោមកប្រធានាធិបតីអាមេរិកទទួលព័ត៌មានដោយកងទ័ពចិនគេប្រាប់ថាគេធ្វើមហាភ្យូហយាត្រាកងទ័ពហ្នឹងមិនមែនសំញែងអាមេរិកទេគេធ្វើដើម្បីសម្ពោធអំណាចជីសិនពេញ Enucoral purpose but not showing strengthអាមេរិកក៏គេនៅស្ងៀម
តែនៅក្នុងសារៈនៅក្នុងសង្កថារបស់សេចក្ដីសិនពេញគាត់ថាឆ្នាំ2025នឹងសម្រេចគោលការណ៍ឧស្សាហកម្មប្រទេសចិនមានន័យថាប្រទេសចិននឹង become technological superb everything will be made in China ឆ្នាំ2025អាមេរិកញាក់សាច់អាមេរិកថាវាចង់និយាយរឿងអីហ្នឹងជីសិនពេញប្រកាសថាផលិតផលចិនត្រូវសម្រេចដោយខ្លួនឯង made in China ឆ្នាំ2025គឺភាគច្រើនឲ្យ made in Chinaអ្នកវិទ្យាសាស្ត្រអាមេរិកគេប្រាប់ទៅប្រធានាធិបតីអាមេរិកវិញថា impossible ចិនអត់អាចសម្រេច2025បានទេកំភៃតែអ្នកនយោបាយអាមេរិកខាងបក្សសាធារណរដ្ឋគេថាសម្ដីរបស់ចិននេះវាជាសម្ដីឆ្លើយចំពោះមហាអំណាចខាងដេម៉ូក្រាតគេថាអត់ទេមិនមែនឆ្លើយទេចិនតែងមានមហិច្ឆតាអញ្ចឹងអារីពុលបិកាំងអាមេរិកហើយនឹងដេម៉ូក្រាតអាមេរិកវាមានទស្សនៈខុសគ្នារីពុលបិកាំងអាមេរិកមានន័យថាត្រូវតែសកត់ក្បាលចិនមុនវាងើបចំណែកដេម៉ូក្រាតអាមេរិកគេថាទុកឲ្យងើបទៅវាងើបមិនរួចទេអញ្ចឹងអាគោលការណ៍របស់ជីសិនពេញ Made in China 2025ហ្នឹងខាងសាធារណរដ្ឋថាឲ្យតែអញកាន់សេតវិមានអញអត់ត្រូវការចិនទេខាងដេម៉ូក្រាតគេថាគេទៅប្រាប់ចិនវិញថាឲ្យតែអ្នកឯងធ្វើម៉េចឲ្យតែខ្ញុំជាប់ឆ្នោតអ្នកឯងអូខេអញ្ចឹងបកនយោបាយធំនៅស្រុកអាមេរិកប្រជែងគ្នាដើម្បីទៅតាក់ម៉ូចិនណាដល់បន្ទាប់មកទៀតចៃដនអីជីសិនពេញគាត់បានប្រើពាក្យទី3គាត់ថាឆ្នាំ2050គាត់ចង់ឲ្យកងទ័ពចិនគ្រប់ប្រភេទคล้ายទៅជា World Class Armed Forcesអាពាក្យនឹងហើយដែលប្រេសីដង់ត្រុំនឹងយកមកធ្វើជាលេសដើម្បីវាយចិនពីព្រោះជីសិនពេញគាត់ប្រកាសថាឆ្នាំ2050កងទ័ពចិនត្រូវតែកសាងឲ្យคล้ายទៅជាកងទ័ពដែលមានគុណភាពថ្នាក់ពិភពលោកហើយគាត់ក៏ដាក់លុយឲ្យកសាងនាវាផ្ទុកយន្តហោះ7គ្រឿងអាត្រង់នឹងហើយតែអាមេរិកចាត់ទុកថាផែនការមហាសេដ្ឋកិច្ចកវ៉ាត់ផ្លូវរបស់ចិនគឺជារឿងដែលអាមេរិកត្រូវតែបំផ្លាញចោលបងប្អូនឃើញទេសរុបសេចក្តីមកមានន័យថាម៉េចសរុបសេចក្តីមករឿងទាំងអស់នេះគឺរឿងឆ្នាំងដែរហើយក៏ដូណាល់ត្រាំនឹងហៅចិនឡើងរិញដល់ចិនឡើងរិញហ៎ប្រធានស្ថាបនិករបស់ក្រុមហ៊ុន Favre គាត់ទទួលរបាយការណ៍ចាស់ពីបកកុម្មុយនីសចិនហើយគាត់ក៏ចែងសម្ដីអួតអាងអាមេរិកគេចាត់ទុកថាការដែលប្រធានស្ថាបនិកក្រុមហ៊ុន Huawei ចែងសម្ដីអួតអាងជាការចែងសម្ដីខុសពីព្រោះទី1ប្រធានស្ថាបនិកគាត់ថាអាមេរិកអត់អាចធ្វើអី Huawei បានទេណាទី2ថា Huawei អាចខាតប៉ុន្តែមិនរលំទី3 Huawei មានច្រកចេញគ្រាន់តែ3ម៉ាត់របស់ចិនអាមេរិកវាយ Huawei ខាតអស់30ទៅ90លានដុល្លារ30ទៅ90លាន30ទៅ90ពលានដុល្លារហើយអាមេរិកបញ្ជូនអេមីសែបញ្ជូនបេសកកម្មសម្ងាត់ទៅប្រាប់បកគុំនេះចិនថាបើចង់សាកអាមេរិកវាយឲ្យងាប់ Huawei គឺអាមេរិកដូរស្តង់ដា 5G មានន័យថាប្រទេសចិនអត់អាចបំបែក 5G ក្នុងភពលោកបានទេបងប្អូនមានចាំអា HD ជាមួយនឹងអា HD DVD ហើយនឹងអា Blu-ray ទេបងប្អូនមានចាំទេអា CD ចេញមកដំបូងវាមិនមាន Blu-ray technology ហើយនឹង HD DVD
បងប្អូនមានចាំទេជប៉ុនវាគ្រាន់តែលឺសូ Blu-ray វា developed a Blu-ray technology មកហើយក្រុមហ៊ុន Mitsubishi បានបង្កើត HD DVD អាមេរិកកាំងអត់មាត់ទេចុងក្រោយអាមេរិកកាំងវាយផ្ដួលស្តង់ដារនឹងចោលមានចាំទេនឹងសម័យជប៉ុនណាមានចាំទេមានចាំទេឥឡូវនៅសល់តែ Blu-ray ហើយ Blu-ray នឹងអត់ដែរទេលក់អត់ដាច់ទេសពថ្ងៃចូលដល់ 8K ហើយចិនវាតាមអា 8K ហ្នឹងអា 8K ហ្នឹងចិនតាមអាចិនឥឡូវប្រកាសបានជោគជ័យទាំងអស់អញ្ចឹងអា 8K ហ្នឹងអាមេរិកកាំងត្រូវវាយផ្ដួលចោលអា 4K obsolete វាយអា 8K ហ្នឹងចោល 5G របស់ក្រុមហ៊ុន Huawei អត់អាចបានជោគជ័យទេទោះបីបំបែកពិភពលោកក៏ដោយអាមេរិកកាំងវាយតដួលអញ្ចឹងអាមេរិកកាំងតែប្រាប់វិញថាថយបើមិនថយទេវាយតងប់សាហាវបងប្អូនសង្គ្រាមមហាអំណាចហ៎អញ្ចឹងហើយបានប្រទេសចិនហ្នឹងគេប្រាប់ថាគេចាញ់ហើយជាផ្លូវការគេអត់និយាយទេតែជាសារសម្ងាត់ជីសិនពេញគាត់ប្រាប់ថាគាត់សុខចិត្តចាញ់ឥឡូវឲ្យគាត់សងអីត្រង់ថាឥឡូវធ្វើកិច្ចការមួយទៅប្រាប់អាក្មេងមួយកាត់សក់ខ្លីៗហ្នឹងឲ្យមកជួបអញបានជាវាមានជំនួបកឹមចុងអ៊ុនជាមួយដូណាល់ត្រាំនៅ DMZ ណាបងប្អូននេះជាស្នាដៃរបស់លោកជីសិនពេញបច្ចុប្បន្នចូលកឹមចុងអ៊ុនតាបាននេះហើយអានុងគឺជាទឹកតែដែលជីសិនពេញលើកឲ្យដូណាល់ត្រាំផឹកលឺចាក់តែខ្ញុំសុំទោស I'm sorry ហ៎ Let us become friend againយ៉ាងហោចណាស់យើងតាពីរនាក់កាន់ពិភពលោកទាំងមូលហើយដើម្បីទុកមុខមាត់អាដូណាល់ត្រាំហ្នឹងវាក៏និយាយភាសាល្អពីបីម៉ាត់ទៅហើយនៅពេលដែលវានិយាយភាសាល្អហ្នឹងវាលួចទៅកញ្ញោវៀតណាមហ្នឹងបន្តិចទៅហើយវាទៅកញ្ញោឥណ្ឌាហ្នឹងបន្តិចទៅដើម្បីឲ្យជីសិនពេញហ្នឹងទៅប្រាប់ប្រជាជនចិនវិញថាអាមេរិកវាតែប៉ុណ្ណឹងវាដើររស់រឿងគេទាំងអស់ហ្នឹងមិនរស់រឿងចិនទេអញ្ចឹងយើងនឹងធូរថ្លៃវាទៅ The art of making deal by Donald J. Trump សិល្បៈនៃការចរចារបស់ Donald J. Trump សូមអរគុណសូមជម្រាបលាខ្ញុំដល់ពេលទៅធ្វើការទៀតហើយកុំឲ្យបងប្អូនភ្លេចខ្ញុំខ្ញុំឆ្លៀតធ្វើ live show ក្រោមដើមឈើចតឡានសិនឥឡូវទៅឲ្យបងប្អូនទៅទិញដោះគោយកឲ្យឆ្កែផឹកសូមជម្រាបលាគោមគួសូមអភ័យទោសបងប្អូនណា